ជម្រាបសួរលោកអ្នកនាងកញ្ញាដែលនិយមតាមដានទស្សនាសារព័ត៌មានថ្មីថ្មីនៅថ្ងៃនេះអ្នកខ្ញុំមានប្រធានបទមួយដែលតាក់ទងទៅនឹងស្ត្រីឆ្នើមក្នុងវិស័យបច្ចេកវិទ្យាហើយថ្ងៃនេះផងដែរគឺយើងមានវាគ្មិនកិត្តិយសគឺអ្នកស្រីហៀងអូមួយដែលបានបញ្ចប់អនុបណ្ឌិតផ្នែកវិទ្យាសាស្ត្រកុំព្យូទ័រនិងវិស្វកម្មហើយអ្នកស្រីក៏ជាស្ត្រីឆ្នើមមួយរូបនៅក្នុងវិស័យបច្ចេកវិទ្យាដែលបច្ចុប្បន្នអ្នកស្រីគឺជាអគ្គនាយិកាក្រុមហ៊ុន Chem Solution Technology ជាសហស្ថាបនិកនិងនាយិកាប្រតិបត្តិនៃវិទ្យាស្ថានបច្ចេកវិទ្យាជប៉ុននិងជាស្ថាបនិក WeMall Commerce ហើយក៏ជាអតីតទូតប្រចាំតំបន់Innovation Cambodia ដើម្បីជួបកាន់តែច្បាស់នេះខ្ញុំនឹងជួបជាមួយនឹងអ្នកស្រីតែម្ដងជំរាបសួរអ្នកស្រីអ៊ំមួយចាជំរាបសួរបងអ្នកថ្មីចាអរគុណអ្នកស្រីនឹងការផ្ដល់បទសម្ភាសន៍ដល់សារព័ត៌មានថ្មីថ្មីអ្នកស្រីហៀងអ៊ំមួយគឺនៅក្នុងការងារកន្លងមកគឺអ្នកស្រីគឺជាស្ត្រីខ្មែរម្នាក់ដែលបានឈ្នះពានរង្វាន់ជាច្រើនហើយជាសំដៅដំបូងនេះខ្ញុំចង់ដឹងថាអ្នកស្រីធ្វើដូចម្ដេចទើបអ្នកស្រីទទួលបានសមិទ្ធផលដ៏ច្រើនបែបនេះចាតកតងទៅនឹងសមិទ្ធផលទាំងអស់ហ្នឹងបាយកលិចមើលទៅអាចគិតថាច្រើនដោយសារតែយើងបានធ្វើរឿងច្រើនសម្រាប់សង្គមសម្រាប់ក្រុមការងារសម្រាប់ក្រុមហ៊ុនហើយក៏សម្រាប់ប្រទេសជាតិដូចគ្នាដែរយ៉ាងណាមិញសម្រាប់ខ្ញុំខ្ញុំគិតថាសមិទ្ធផលទាំងអស់ហ្នឹងគឺមិនមែនសមិទ្ធផលរបស់ខ្ញុំទេវាជាសមិទ្ធផលរួមរបស់ក្រុមការងារហើយបើសិនជាអត់មានក្រុមការងារទាំងអស់នៅក្រុមហ៊ុននៅស្ថាប័ននៅ community ដែលយើងធ្វើការរួមគ្នានឹងទេក៏អត់មានសមិទ្ធផលទាំងអស់នឹងឡើងដែរហើយជាក់ស្ដែងជឿថានៅស្ថាប័នមួយមួយហើយនឹងការដឹកនាំរបស់អ្នកដឹកនាំមួយមួយក៏មានការយល់ឃើញហើយនឹងឲ្យតម្លៃទៅលើសមិទ្ធផលផ្សេងៗគ្នាសម្រាប់ខ្ញុំការដែលទទួលបានលទ្ធផលដូចរាល់ថ្ងៃហ្នឹងខ្ញុំអាចថាបែងចែកជា2ទី1តកតងទៅនឹងរឿងទូទៅដែលទាំងអស់គ្នាអាចដឹងថាតើធ្វើបែបម៉េចទៅអាចទទួលបានលទ្ធផលច្រើនដែលមិនមែនសម្រាប់តែខ្លួនឯងទេប៉ុន្តែសម្រាប់ការក្រុមការងារសម្រាប់ប្រទេសជាតិទាំងមូលផងហើយទី2ជាលក្ខណៈដែលយើងអនុវត្តផ្ទាល់ខ្លួនមិនមែនថាជាចរិតលក្ខណៈបុគ្គលថាតើគួរតែអនុវត្តខ្លួនឲ្យបានខ្ជាប់ខ្ជួនបែបណាទើបមានឱកាសក្នុងការទទួលបានសមិទ្ធផលហើយអាចរក្សាឲ្យការងារហ្នឹងនៅបានគង់វង្សយូរអង្វែងហើយនៅតែបន្តនិរន្តរភាពទៀតទោះបីជាថ្ងៃណាមួយយើងមិននៅក្នុងស្ថាប័នហ្នឹងក៏ដោយយ៉ាងណាមកខ្ញុំសូមចែកម្លែករឿង3សំខាន់ទី1គឺការសហការរាល់ការងារទាំងអស់យើងតែងតែបើកឲ្យមានការសហការទាំងក្នុងប្រទេសទាំងក្រៅប្រទេសអញ្ចឹងសម្រាប់ក្រុមការងារដៃគូទាំងអស់ដែលគាត់មានផ្នត់កំណត់ស្រដៀងយើងហើយនឹងមើលឃើញទស្សនវិស័យដូចគ្នាព្រមទាំងមានចំណេះហើយនឹងជំនាញផ្សេងគ្នាអញ្ចឹងយើងអាចចូលរួមដើម្បីសហការគ្នាបានដើម្បីបង្កើតឲ្យអ្វីដែលយើងចង់បានរួមគ្នានឹងទទួលបានផលជោគជ័យការសហការហ្នឹងជារឿងទូទៅដែលគិតថាទាំងអស់គ្នាយល់ប៉ុន្តែដើម្បីការសហការមានបានល្អគឺត្រូវមានការបើកចិត្តទូលាយខ្លាំងមែនតើអញ្ចឹងសូមឲ្យមានការសហការហ្នឹងរឿងទី2គឺយើងតែងតែផ្ដោតទៅលើ collective grow មានន័យថាធ្វើយ៉ាងណាដើម្បីអាចឲ្យអ្នកដែលគាត់ចូលរួមសហការទាំងអស់ក្រុមការងារទាំងអស់ដៃគូទាំងអស់ហ្នឹងគឺគាត់ទទួលបានឱកាសក្នុងការជោគជ័យហើយនឹងរីកចម្រើនរួមគ្នាបើសិនជាយើងរីកចម្រើនតាមម្នាក់ឯងការតែយើងទទួលបានលទ្ធផលអ្វីល្អប្រសើរមួយវាអាចមាននិរន្តរភាពពេកហើយចំណុចទី3ដែលសំខាន់ហ្នឹងកន្លងមកយើងតែងតែធ្វើជាបរិបត្តិមួយឬក៏អាចនិយាយថាជា environment កន្លែងបរិស្ថានមួយដែលអាចឲ្យទាំងអស់គ្នាគាត់ចូលរួមជាមួយយើងហើយគាត់អាចនឹង maximize potential របស់គាត់បើន័យថាគាត់អាចនឹងធ្វើយ៉ាងណាឲ្យអ្វីដែលគាត់កំពុងតែធ្វើជាមួយយើងហ្នឹងអស់ពីសមត្ថភាពរបស់គាត់នឹងឲ្យគាត់រីកទៅដល់ high potential ដូច្នេះហើយទើបអ្វីដែលយើងធ្វើកន្លងមកយើងទទួលបានលទ្ធផលល្អប្រសើរហើយសម្រាប់រឿងផ្ទាល់ខ្លួនវិញខ្ញុំគិតថាទី1គុណធម៌ជារឿងសំខាន់ទោះបីជាយើងធ្វើការបានច្រើនយើងទទួលបានជោគជ័យប៉ុន្តែបើសិនជាយើងអត់មានមូលដ្ឋានគ្រឹះដែលជាគុណធម៌ហ្នឹងទេខ្ញុំជឿថាយើងនឹងអាចងាយក្នុងការដែរតូចតុនហើយនឹងតុនខ្សោយត្រឡប់មកវិញរឿងទី2គឺការដឹងគុណតែធម្មតានាងខ្ញុំតែងតែដឹងគុណហើយនឹងអរគុណគ្រប់ស្ថានភាពជីវិតរស់នៅមនុស្សជុំវិញខ្លួនហើយនឹងរឿងរ៉ាវដែលកើតឡើងហើយការដែលយើងចេះដឹងគុណហើយអរគុណហ្នឹងធ្វើឲ្យយើងមានអារម្មណ៍ថាយើងមានកម្លាំងចិត្តរឹងមាំហើយយើងគិតទៅលើភាពវិជ្ជមាននៃរឿងដែលកើតឡើងជាច្រើនដែលអាចធ្វើឲ្យយើងខ្លាចទៅជាយើងនៅពេលបច្ចុប្បន្នហ្នឹងហើយមួយទៀតគឺការតាំងចិត្តធ្វើអីក៏ដោយគឺត្រូវតាំងចិត្តឲ្យបានមុតកុំឲ្យតែយើងធ្វើទៅបើពេលមានបញ្ហាយើងឈប់ធ្វើវាយើងចង់ធ្វើអីផ្សេង
អញ្ចឹងការដែលយើងតាំងចិត្តហ្នឹងយើងអាចស្រួលនិយាយប៉ុន្តែពេលដែលធ្វើមែនតើគឺពិបាកមែនតើអញ្ចឹងដើម្បីឲ្យមានការតាំងចិត្តល្អប្រសើរជឿថាយើងត្រូវតែផ្ដោតទៅលើគុណតម្លៃពួកយើងគឺហៅថា value driven people បានន័យថាមនុស្សដែលផ្ដោតទៅលើគុណតម្លៃជាងអ្វីៗទាំងអស់បើសិនយើងផ្ដោតលើលុយយើងធ្វើការរបៀបផ្សេងយើងផ្ដោតលើកិត្តិយសគេឈ្មោះធ្វើការរបៀបផ្សេងតែបើយើងផ្ដោតទៅលើគុណតម្លៃនៃការងាររបស់យើងនៃអាជីវកម្មរបស់យើងនៅសង្គមរបស់យើងអញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីឲ្យការងារហ្នឹងផ្ដល់ផលប្រយោជន៍ពិតប្រាកដទៅឲ្យមនុស្សដែលយើងចង់ធ្វើការជាមួយផ្ដល់ផលប្រយោជន៍ពិតប្រាកដទៅឲ្យប្រទេសជាតិនិងមនុស្សដែលជាគោលដៅហើយរឿងចង់ក្រោយគេគឺផ្ដោតពាក្យថាផ្ដោតមួយគឺជារឿងសំខាន់បំផុតយើងធ្វើអីយើងធ្វើវាល្អមុខឲ្យជ្រៅទៅដល់បើមិនជាយើងមិនផ្ដោតទេយើងធ្វើស្រាលស្រាលទេបានន័យថាពេលដែលយើងឃើញឱកាសអីផ្សេងយើងទៅយើងធ្វើរឿង A មួយដែល A នឹងត្រូវធ្វើ10ចំណុចទៅដល់គោលដៅប៉ុន្តែយើងឃើញគេធ្វើរឿង B មើលទៅល្អដែររឿង A ត្រូវធ្វើអាន2ចំណុចបកទៅធ្វើ B បកទៅធ្វើ C បកទៅធ្វើរឿង Dអញ្ចឹងបានន័យថា A B C D គឺសិតអត់អាចទៅដល់គោលដៅទាំងអស់អញ្ចឹងពាក្យថាបណោតបានន័យថាធ្វើអីពេលដែលយើងគិតឃើញរៀបចំផែនការហើយធ្វើវាដល់ទីបំផុតឲ្យល្អបំផុតតាមដែលអាចធ្វើបានចាបើកន្លែងទៅមើលសមិទ្ធផលនៃពេលបច្ចុប្បន្នវិញតើអ្នកស្រីដែលជាស្ថិតិនៃពេលខ្វែងម្នាក់ចាត់ទុកថាចំពោះជីវិតរបស់អ្នកស្រីជោគជ័យហើយឬនៅដែរខ្ញុំជឿថាមនុស្សផ្សេងគ្នាគាត់កំណត់ការជោគជ័យផ្សេងគ្នាមនុស្សមួយចំនួនគាត់កំណត់ការជោគជ័យពេលដែលគាត់មាន1 billion ដុល្លារមកនៃ1000លានដុល្លារមនុស្សណាគាត់ទទួលកំណត់ការជោគជ័យដោយគាត់គិតថាគាត់ចង់បានឡានទំនើបមួយចង់បានវិឡាហើយនេះសម្រាប់នាងខ្ញុំការជោគជ័យរបស់នាងខ្ញុំមាន2ប្រភេទទី1គឺសម្រាប់ខ្លួនឯងបានន័យថាបន្តអភិវឌ្ឍខ្លួនរហូតហើយទី2សម្រាប់ក្រុមការងារនិងគ្រួសារបានន័យថាយើងអាចបង្កើតគុណតម្លៃបង្កើតផលប្រយោជន៍សម្រាប់សង្គមសម្រាប់ប្រទេសជាតិដ៏ធំបានទី1ហើយទី2គ្រួសារទាំងអស់គ្នាមានសេចក្តីសុខហើយក្រុមការងារទាំងអស់គាត់រីកចម្រើនហើយគាត់អាចទទួលបានអីដែលជាក្តីសម័យរបស់គាត់ដែលល្អសម្រាប់ទាំងអស់គ្នាសម្រាប់គាត់សម្រាប់សង្គមដូចគ្នាដែរអញ្ចឹងបើយើងមើលពីមួយចំហៀនមួយចំហៀនយើងឃើញថាអីដែលយើងបានរៀបចំអីដែលយើងបានគិតនឹងគឺទៅតាមផែនការមួយដំណាក់កាលមួយដំណាក់កាលបណ្ដាសុខភាពជោគជ័យទាំងស្រុងបានយើងកំពុងតែធ្វើដំណើរទៅតាមផែនការរបស់យើងទៅតាមអ្វីដែលយើងបានរៀបចំជាមួយទៅនឹងក្រុមការងារទាំងមូលតែម្ដងហើយខ្ញុំជឿថារឿងមួយទៀតដែលយើងអត់អាចខ្វះបានគឺសេចក្តីសុខនៅក្នុងចិត្តអញ្ចឹងសេចក្តីសុខនៅក្នុងចិត្តហ្នឹងគឺសំខាន់ណាស់ហើយនឹងគុណតម្លៃដែលជាស្នូលរបស់យើងហើយនឹងភាពជាមនុស្សរបស់យើងអញ្ចឹងសម្រាប់ខ្ញុំជឿថាហើយមើលឃើញថាអីដែលយើងបានធ្វើហ្នឹងគឺជារឿងតូចក្តីធំក្តីគឺយើងធ្វើទៅតាមតណ្ហាហើយយើងនៅមានកម្រិតនៃការជោគជ័យផ្សេងផ្សេងថែមទៀតដោយសារតែយើងមានផែនការទាំងផែនការតខ្លួននិងផែនការអាជីវកម្មជាមួយទៅនឹងផែនការដែលយើងធ្វើឡើងសម្រាប់ជួយទៅដល់សង្គមហើយនិងប្រទេសជាតិទាំងមូលហើយការងារហ្នឹងតាំងពីដើមឡើយមកដល់ឥឡូវហ្នឹងគឺមូលបានន័យថាវាវិវត្តទៅមកតំណាកាម្ដងមកតំណាកាម្ដងតំណាកាម្ដងអញ្ចឹងបានន័យថាវាទទួលបានការជោគជ័យមកជំហានម្ដងមកជំហានម្ដងមកជំហានម្ដងចាជាស្ត្រីម្នាក់ដែលនៅក្នុងទូនីតិជាអ្នកដឹកនាំជាពិសេសគឺនៅក្នុងវិស័យបច្ចេកវិទ្យាថែមទៀតនេះខ្ញុំចង់ដឹងថាតើកត្តាអ្វីដែលនាំឲ្យភាពជាអ្នកដឹកនាំរបស់អ្នកស្រីមានភាពជោគជ័យរហូតដល់សប្ដាហ៍ថ្ងៃនេះចាចាខ្ញុំជឿថាមេដឹកនាំមួយមួយគាត់មានឆន្ទៈហើយនឹងមានការចង់បានផ្សេងផ្សេងគ្នាទោះបីជាយើងដឹងថាមេដឹកនាំគឺមានទូនីតិក្នុងការដើរជាមួយទៅនឹងក្រុមការងារដើម្បីឲ្យស្របទៅតាមទស្សនវិស័យជាមួយទៅនឹងបេសកកម្មមួយដែលខ្លាំងក្លាអាចធ្វើឲ្យទទួលបានភាពជោគជ័យសម្រាប់អ្នកទាំងអស់គ្នាក៏ដោយយ៉ាងណាមិញតិចតិចនៅក្នុងការដឹកនាំផ្សេងផ្សេងគ្នាហើយខ្ញុំចាត់ស្ដែងការដឹកនាំរបស់ខ្ញុំគឺខ្ញុំដឹកនាំដោយបេះដូងដឹកនាំពេលដែលខ្ញុំនិយាយពាក្យថាក្រុមការងារខ្ញុំមិនមែននិយាយចាញ់ពីមាត់ហើយក៏មិននិយាយចាញ់ពីខួរក្បាលដែរបើតែខ្ញុំនិយាយចាញ់ពីបេះដូងចំណែកទាំងអស់គ្នាដែលធ្វើការជាមួយខ្ញុំគាត់យល់ហើយនឹងគាត់ដឹងថាទាំងអស់គ្នាគឺជាក្រុមការងារដែលមាននៅក្នុងចិត្តរបស់ខ្ញុំរឿងទី2ដែលសំខាន់គឺទាំងអស់គ្នាគឺមានតម្លៃហើយនឹងគុណតម្លៃដូចគ្នាមិនថាអ្នកទាំងអស់គ្នាស្ថិតនៅក្នុងឋានៈណាទូនីតិណាហើយខ្ញុំជឿថាអ្វីដែលទទួលបានគឺមានការចូលរួមរបស់អ្នកទាំងអស់គ្នាទោះបីទូនីតិតូចក៏ដោយធំក៏ដោយធ្វើរឿងបែបមិនក៏ដោយបើខ្វះអ្នកណាម្នាក់ការងារនឹងគឺអត់អាចចេញលទ្ធផលដូចដែលយើងបានរំពឹងទុកឬក៏ដូចដែលបានកើតឡើងទេចា
ហើយរឿងដែលសំខាន់មួយទៀតគឺខ្ញុំបដោតទៅលើ collective growth បានន័យថាធ្វើយ៉ាងណាដើម្បីឲ្យអ្នកដែលចូលរួមទាំងអស់គឺគាត់ទទួលបានសមិទ្ធផលល្អប្រសើរហើយរីកចម្រើនរួមគ្នាមិនមែនរីកចម្រើនតែផ្នែកណាមួយទេរីកចម្រើនទាំងផ្នែកធនធានថវិកាហិរញ្ញវត្ថុរីកចម្រើនទាំងផ្នែកសមត្ថភាពទាំងកេរ្តិ៍ឈ្មោះហើយនឹងរីកចម្រើនទាំងសុភមង្គលនៅក្នុងចិត្តផងដែរហើយចំណុចមួយទៀតដែលខ្ញុំតែងតែធ្វើកន្លងមកគឺខ្ញុំ enable ឲ្យ people គាត់ reach their high potential បានន័យថាធ្វើយ៉ាងណាដើម្បីឲ្យគាត់ឆ្លងកាត់ហើយនឹងអាចនឹងទទួលបានឱកាសជោគជ័យទៅតាមសក្តានុពលរបស់គាត់ក្នុងនាមជាមេដឹកនាំមួយរូបមិនមែនត្រឹមតែចេះធ្វើការមួយក្រុមការងារដើម្បីអាចឲ្យទទួលបានសមិទ្ធផលជាទីគាប់ចិត្តរបស់ក្រុមទេត្រូវជួយឲ្យក្រុមគាត់អាចទទួលបានជោគជ័យឬក៏ទទួលបានអ្វីដែលជាក្តីស្រមៃរបស់គាត់នេះជារឿងដែលសំខាន់បំផុតហើយពិសេសបំផុតនឹងគឺយើងអាចមើលឃើញថាគាត់មានសក្តានុពលបែបម៉េចហើយគាត់នឹងធ្វើយ៉ាងណាដើម្បីអាចឲ្យសក្តានុពលរបស់គាត់ទៅបានកាន់តែខ្ពស់ហើយយើងជាមេដឹកនាំរូបឬក៏ជាក្រុមការងារជួយគាត់យ៉ាងម៉េចបានដើម្បីអាចឲ្យគាត់ទទួលបានអ្វីដែលគាត់គួរតែទទួលបានហ្នឹងចា៎អញ្ចឹងគឺជារឿងសំខាន់មែនតែនហើយចុងក្រោយគឺផ្ដល់ឱកាសឲ្យអ្នកគ្រប់គ្នាទៅកាន់កន្លែងទូនីតិទៅតាមសមត្ថភាពហើយនឹងការចង់បានអ្នកទាំងអស់គ្នាហើយពិសេសថែមទៀតនឹងក្នុងនាមជាអ្នកដឹកនាំអ្នកគ្រប់គ្រងត្រូវចាំថាស្ថាប័នរបស់យើងគឺស្ថាថែតែងតែស្ថិតនៅក្រោមសមត្ថភាពនៃការដឹកនាំរបស់យើងស្ថិតនៅក្នុងសមត្ថភាពការគ្រប់គ្រងរបស់យើងអញ្ចឹងយើងត្រូវតែអភិវឌ្ឍខ្លួនរហូតរៀនសូត្រពីកំហុសរាល់ថ្ងៃរៀនសូត្រពីដៃគូរបស់យើងថ្នាក់ជាតិថ្នាក់អន្តរជាតិពីបុគ្គលិកពីស្ថានភាពទាំងអស់រៀនសូត្រឲ្យបានមានចំណេះដឹងទូលំទូលាយជាពិសេសវិស័យដែលយើងកំពុងតែធ្វើនឹងហើយភាពជាមនុស្សក៏ត្រូវតែបង្កើតឲ្យខ្លាំងក្លាឲ្យអាចមានលទ្ធភាពក្នុងការដាក់មនុស្សផ្សេងទៀតបានជួយគាត់គ្រប់គ្រងគាត់ឲ្យគាត់ទទួលបានជោគជ័យអញ្ចឹងសក្តានុពលរបស់យើងត្រូវតែខ្ពស់អភិវឌ្ឍសមត្ថភាពរបស់យើងឲ្យកាន់តែធំទៅធំទៅអញ្ចឹងទៅស្ថាប័នរបស់យើងធំតាមនឹងដែរហើយបើសិនជាយើងមានសមត្ថភាពធំតែប៉ុណ្ណឹងកូនដៃស្ថាប័នរបស់យើងអាចទៅប៉ុណ្ណឹងមេដៃបានទេ